ីវិតសត្វលោកស្វែងរកក្តីសុខតែងតែជួបទុក្ខគ្រប់រូបទាំងអស់ឯទុក្ខស្ត្រីច្រើនជាងបុរសបើប្តីមិនស្មោះរស់លំបាកក្រៃការងារស្ត្រីគ្មានអ្វីធ្ងន់ទេតែគ្មានទំនេរទេក្នុងមួយថ្ងៃបោះជូតសម្អាតបោកគក់ញាប់ដៃដាំស្លកាយឆ្នៃសម្រាប់គ្រួសារការងារច្រើនពិតស្រីឥតសំណាងព្រោះឥតផោះតាងផលនៃកិច្ចការលាងចានដុសឆ្នាំងឥតមានខ្លឹមសារធ្វើម្ហូបអាហារហូបអស់គ្មានសល់ជាតិជាស្ត្រីមានភ័យច្រើនយ៉ាងបើមានសំណាងអាចធូរកង្វល់ពេលជួបវិបត្តិបន្សាត់តាមខ្យល់ពេលមានកង្វល់គិតតាមធម៌ម្ដង។